តើលោកគ្រូនិយាយថាម៉េចមិញ លោកគ្រូហើយចិត្ត ចិត្តជាអ្នកបញ្ជាយើងមិនមែនយើងជាអ្នកបញ្ជាចិត្តទេមែនទេឧទាហរណ៍ថាយើងចង់ដើរលេងយើងចង់ដើរយើងជាអ្នកបញ្ជាចិត្តឬក៏ចិត្តយើងអ្នកបញ្ជា ចិត្តជាអ្នកបញ្ជា បាទចេះយើងចង់វាយគេចិត្តយើងអ្នកបញ្ជាឬក៏យើងអ្នកបញ្ជាឬក៏ចិត្តអ្នកបញ្ជា ចិត្តអ្នកបញ្ជាហើយដៃលំមក បាទអញ្ចឹងឥឡូវលោកគ្រូនិយាយពីអាការៈនិយាយពីលវៈលវលអឺលវលនៃកំហឹងរបស់ចិត្តណាកូនមានអាការៈ4 5យ៉ាងទី1កាលណាដែលយើងមានចិត្តទោសៈចិត្តទោសៈគេប្រៀបបីថាទោសៈគិភ្លើងគឺសេចក្តីក្រោធគឺកំហឹងណាកូនអ្នកណាក៏មានដែរឲ្យតែជាបឋុជនជនបឋុញុចបឋុជនគេហៅថាជនបឋុញុចមានន័យថានៅចេះខឹងនៅចេះស្អប់នៅចេះចង់បាននៅជប់ជំពាក់អីផ្សេងផ្សេងហ្នឹងអាហ្នឹងគេហៅថាជនបឋុជនជនបឋុញុចឆាប់ខេរវក្រោធឆាប់ខឹងកូនឆាប់ខឹងហ៎មិនណាខ្លះឆាប់ខឹងឆាប់ខឹងឆាប់ចឹងរៀនគ្រប់គ្រងចិត្តណានេះប្រូអីប្រូអីកូនលោកគ្រូនិយាយថាម៉េចមិញចិត្តដូចអីគេដូចជា អាវុធមកពី ដូចជាមិនអាវុធមុខពីទេដូចជាអាវុធប្រឡាយលោកបាទឬក៏ថាដូចជាអាវុធប្រឡាយលោកគឺដូចជាអីគេដូចនុយក្លីអៀឬក៏បក្របបរវណ្ណោព្រោះវាអាចគ្រោះថ្នាក់ដល់យើងនឹងបានអ្នកដតីតោះនិយាយពីអាការៈទោសៈបន្តិចកូនដែលឃើញអាការៈរបស់ទោសៈពេលដែលអ្នកណាដែលកើតចិត្តខឹងណាទី1គឺមុខក្រហម មុខក្រហមទី1មុខក្រហមហើយគឺក្តៅក្នុងខ្លួនអត់ស្រួលខ្លួនទេកូនមនុស្សណាដែលមានទោសៈក្នុងខ្លួនច្រើនណាគឺអត់សនុកក្នុងខ្លួនអត់សនុកក្នុងចិត្តទេតើនេះបាទអញ្ចឹងអានេះជា level ទី1 level ហ្នឹងមានន័យថាកម្រិតចិត្តខឹងណាតែបើយើងគ្រប់គ្រងចិត្តខឹងបានអត់សូវក្តៅទេវាអាចត្រជាក់ទៅវិញអញ្ចឹងណាអាចិត្តរបស់យើងប្រៀបដូចជាភ្លើងថាពពុទ្ធព្រះអង្គសម្ដែងថា ទោសៈទោសៈគិហ្នឹងគឺភ្លើងគឺកំហឹងហ្នឹងណាកូនអញ្ចឹងទី1គឺធ្វើយើងមុខក្រហមទី2អីគេកូន ទី2 ទី2គឺស្រឡាញ់រោមើរបស់របរចង់បហាគេមិនតែចង់ចាប់ចង់កាន់មើលយើងប្រយ័ត្នចូលដល់អា level ទី2ហ្នឹងគ្រោះថ្នាក់ទៀតណាកូនអា level ទី1យើងនៅសង្កត់បានអត់ត្រឹមគ្រោះថ្នាក់ទេគ្រាន់តែបាក់ខ្លួនឯងបន្តិចតែ level ទី2ប្រយ័ត្នគ្រោះថ្នាក់គេគ្រោះថ្នាក់ខ្លួនឯងរោដបងរោស្រឡឹងចាប់នេះចាប់នោះតែចាប់បានច្បាស់ជាត្រូវហើយ ខ្ញុំអត់ទេ អញ្ចឹងរៀនគ្រប់គ្រងគ្រប់គ្រងចិត្តណាកូនបាទអញ្ចឹង level ទី2គឺគឺគឺអីគេកូនសលឹងរោមើរបស់មានដបងចាប់ដបងមានកបិតចាប់កបិតមានរេចាប់រេមានវេកឆាចាប់វេកឆាបាទបាទអញ្ចឹងនឹង level ទី2ចង់ level ទី3អីគេកូន level ទី3 level ទី3របស់ចិត្តសភាពរបស់ចិត្តអាការៈដែលចិត្តខឹងហ្នឹងគឺចាប់ហើយវៃគេបណ្ដោយបាទ អ level ទី2ចាប់ តែរបល់ទី2គ្រាន់តែរោឯងកូនតែស្លឹងរោមើលរបស់ឯងរបស់របរនៅចិត្តដៃចិត្តខ្លួនចឹងតែតែ level ទី3ហ្នឹងគឺចាប់ឲ្យវាយគេបណ្ដោយវាយគេឲ្យមិនទៀតកូនគឺគ្រោះថ្នាក់វាយគេមាន2ទី1វាយត្រឹមតែរបួសស្នាមទេទីទី2វាយគេរហូតដល់ស្លាប់បាទអាហ្នឹងព្រោះចឹកខឹងកូនមកខ្លះវាយត្រឹមវាយទៅឲ្យរៀងចាលវាយឲ្យគេឈឺចឹងវាយគេខ្លាចចឹងណាតែមួយទៀតវាយស្លាប់ចោលបណ្ដោយ ចៃដាណា ដូចជាប្រទេសថ្មីថ្មីប្រទេសអីគេកូន សៀម មិនបាទប្រទេសបាទអឺថ្មីថ្មីមានប្រទេសមួយកំពុងតែសម្លាប់រង្គាលមនុស្សប្រទេសស៊ូដង់បាទប្រទេសស៊ូដង់គឺ តែអាមេរិក អត់ទេកូនប្រទេសស៊ូដង់គឺស្លាប់មនុស្សច្រើនប្រជាពលរដ្ឋស្លូតត្រង់ក៏ស្លាប់ដែរអ្នកមានផ្ទៃពោះកូនក្មេងតូចៗក៏ស្លាប់ដែរអត់មានចិត្តមេត្តាអីទេគឺដោយសារតែអីគេដោយសារតែចង់ធំបាទអញ្ចឹងអាការៈទី3មិនគឺសម្លាប់វ័យគេឬក៏សម្លាប់គេចង់ដល់អាការៈទី4អត់ ចាំ អាការៈទី4សម្លាប់គេសម្លាប់ខ្លួនឯងនៅក្នុងសង្គមយើងក៏មានណាកូនអឺដូចជាឧទាហរណ៍ថារឿងឧទាហរណ៍ថារឿងទៅចក់លួចប្លន់គេដូចមានករណីមួយនោះគឺទៅប្លន់គេកូនទៅប្លន់នៅក្នុងផ្ទះគេទៅប្លន់ទៅមិនដឹងថាទៅណារួចសម្លាប់គេហើយ ស្លាប់ខ្លួនឯង គឺសម្លាប់បាញ់សម្លាប់ខ្លួនឯងតោះនេះគឺនៅក្នុងសង្គមខ្មែរយើងមានណាកូនបាទបាទមិនដែរកូន